តោះជាងយើងចូលមេឌីពីបន្តិចជាងនិយាយពីវ៉ារ៉ាបលក្នុង operator ជាងវ៉ារ៉ាបលស្គាល់ណារៀនការពីអាទិត្យមុនបានខ្លះដែរយើងប្រកាសវ៉ារ៉ាបលដោយប្រើ var keyword ពីមុខណាវ៉ាហើយឈ្មោះវ៉ារ៉ាបលដាក់អីក៏បានប៉ុន្តែមានលក្ខខណ្ឌរបស់វានិយាយចូលស្ដាប់ទៅចាប់ដើមដល់អក្សរហើយដក clear ប្រើ underscore ប៉ុណ្ណឹងទៅបានហើយហើយហាមប្រើនិមិត្តសញ្ញាផ្សេងៗទោះបីជានិមិត្តសញ្ញាមួយចំនួនឬសញ្ញាដុល្លារសញ្ញាមួយចំនួនវាឲ្យក៏ដោយក៏មិនប្រើដែរនាំដល់ពិបាកខ្លួនយើងទេចាំដល់អក្សរពីមុខមាន space យើង underscore តែប៉ុណ្ណឹងបាទថតហ្នឹងឯងហើយ variable តម្រងវាគេហៅថាជា case sensitive បានន័យថាបើប្រកាសអក្សរតូចប្រើតូចប្រកាសអក្សរធំប្រើធំតួអក្សរមួយមួយខុសគ្នាទាំងអស់ alert បញ្ហាទេអានេះហើយហើយអញ្ចឹងវាអត់ដូច programming programming គឺគិត data type ខ្លាំងណាប៉ុន្តែចំពោះពួក program ជា script ដែល run លើ browser អត់ខ្វល់អញ្ចឹងឲ្យស្អីយកហ្នឹងអញ្ចឹងឧទាហរណ៍បើយើងឲ្យលេខគុតវាចាប់បានតម្លៃលេខឲ្យអសយកអសណាហើយការគណនាដូចគ្នាអញ្ចឹងណាអញ្ចឹងសញ្ញាគុណចែកធ្វើមុនបូកដកធ្វើក្រោយបើចង់ឲ្យណាធ្វើមុនទៀតដាក់អំបងចោក្តោបវាទៅអញ្ចឹងឲ្យណាខ្ញុំយកធ្វើមុនជិះជាមើលលេខមកកសោមនេះអញ្ចឹងឲ្យណាធ្វើមុនគេទី1គឺគុណគុណឲ្យគុណឃើញលទ្ធផលឲ្យចែកចែកឲ្យបានចាប់ដើមបូកបូកឲ្យដកលទ្ធផលគឺប៉ានេះនេះអញ្ចឹងបើយើងចង់ឲ្យណាធ្វើមុនយើងបើកបង្កកអញ្ចឹងមកណាក្តោបវាមួយមកវាធ្វើក្នុងហ្នឹងមុនគេបានវាគុណតាមក្រោយ increment decrement កើនមកតម្លៃឬក៏ថយមកតម្លៃអញ្ចឹងបើយើងឧទាហរណ៍មាន variable មួយឈ្មោះ x ស្មើ26យើងចង់ឲ្យវាកើនមកតម្លៃយើងអាចសេ x ស្មើ x បូក1បានន័យថា x ថ្មីស្មើនឹង x ចាស់បូកថែម1 process នៅក្នុង programming process ដាំសញ្ញាស្មើសិនបាត់បោះទៅឲ្យឆ្វេងសញ្ញាស្មើក្នុងការអសាញតម្លៃណា a បូក b បូក c ស្មើលទ្ធផលការនេះគណិតក្នុង program ប្រចាស់វិញលទ្ធផលស្មើ a បូក b បូក c វិញអញ្ចឹងយល់ទេអញ្ចឹងមាន3របៀបក្នុងការបង្កើនមកតម្លៃគឺ x ស្មើ x បូក1 x បូកស្មើ1យកក៏បានដែរគុំសញ្ញាគេហៅ compound assignment នេះមួយទៀតផ្លាស់ផ្លាស់នេះកើនមកតម្លៃដែរថយមកតម្លៃដូចគ្នាអញ្ចឹង x ស្មើ x ដក1អត់ដែរមាន3ដងហ្នឹងហើយ x ដកស្មើ1ឬក៏ x ដកដកនេះដក1តម្លៃចំពោះការដក2តម្លៃវិញបូកឲ្យដកនេះធ្វើបានទេយើងអាចបូកស្មើបូក2បូកស្មើ2ដក2ឬក៏ដកស្មើ2បានប៉ុន្តែបូកបូកនេះអត់កើន2កើតទេកើនម្ដងមួយម្ដងមួយទេប៉ុណ្្នេះចឹងក្នុងការសរសេរការងារខ្លះដែលយើងចង់កើមតម្លៃគេចូលចិត្តនិយមសរសេរបូកបូកនេះឬក៏ដកដកពេលណាវាថយបាទ prefix ហើយ postfix នេះតោះមកឧទាហរណ៍បានយល់បើគ្នាយើងតែធ្លាប់រៀន program ពីមុនមកអត់ជាបញ្ហាទេណា